នោះជួយខ្ញុំអរគុណគ្រួយទាំងអស់ហើយបានជួយយាយប៉ុណ្ណេះអរគុណមែនចែនហ្មងហ្នឹងតាបាទជួយមាក់ផលគ្រួយទាំងអស់ហ្នឹងឲ្យរស់ជីមានបានទៅបាទពួកគាត់និយាយទៅអំមកយាយអើយគាត់និយាយថាគាត់ខ្វះខាតដែរគាត់មិនជាអ្នកមានទេគាត់ធ្វើការមួយថ្ងៃសម្រាប់មួយថ្ងៃទេចា៎បាទប៉ុន្តែគាត់ថាជាទឹកចិត្តណាមកយាយបាទបាទជំរាបសួរបាទទៅដល់អង្គភូមិញពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបាទជាទីគោរពជាទីស្រឡាញ់បាទខណៈពេលនេះគឺខ្ញុំបាទពុទ្ធបានធ្វើដំណើរបាទទៅខាងសុកស្អាងម្ដងអង្គភូមិញបាទដោយថ្ងៃនេះក៏ជាដើមខែបាទដើមខែទី5បាទដើមខែទី5នៅខែឧសភាយើងនេះបាទដែលត្រូវខ្ញុំបាទពុទ្ធនេះក៏ហើយយកប្រាក់ខែបាទប្រាក់ខែប្រចាំខែបាទដែលជាជំនួយរបស់សប្បុរសជនខ្មែរនៅសហរដ្ឋអាមេរិកបាទដើម្បីយកទៅជួយដល់លោកជ័យសុកងបាទលោកជ័យសុកងហើយអញ្ចឹងអង្គភូមិពុកម៉ែបងប្អូនលើផ្លូវនេះដែលផ្លូវយើងធ្វើដំណើរបាទផ្លូវធ្វើដំណើរអញ្ចឹងមានតែថតពីសកម្មភាពធ្វើដំណើរបាទទៅកាន់ផ្ទះលោកជ័យសុកងបាទចែកជូនទៅអង្គភូមិពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាបាទហើយថ្ងៃនេះគឺទៅជាមួយខាងប្រពន្ធខ្ញុំអង្គមីងនេះប្រពន្ធខ្ញុំនៅខាងនេះបាទទៅតែពីរនាក់ទេថ្ងៃនេះហើយកូនកូននោះជាប់រវល់ទៅរៀនអស់ហើយបាទទៅរៀនបាទអញ្ចឹងទស្សនភាពយ៉ាងណាទៀតនោះអង្គមីងបាទសូមអញ្ជើញតាមដានទស្សនាបន្តអំពីសកម្មភាពខ្ញុំនឹងផ្ដិតនៅទស្សនភាពដងផ្លូវបាទនឹងទេសភាពទីផ្សារដែលមានលក់ហើយវាបានឯខ្លះបាទចែកជូនទៅអង្គភូមិបាទទាំងអស់គ្នាបានទស្សនាកំសាន្តអារម្មណ៍បាទបាទឥឡូវយើងមកដល់ស្តុកអង្គភូមិបាទស្តុកនេះគេហៅស្តុកគេហៅភូមិកោះលំចិនអង្គភូមិបាទហើយផ្លូវនេះគឺផ្លូវ highway កាលពីមុនគឺផ្លូវលំដីអីចឹងណាតែឥឡូវគេធ្វើផ្លូវ highway យើងអាចបោឡានបានលឿនអញ្ចឹងអង្គមីងបាទហើយយើងឆ្លងកាត់ស្តុកនេះហើយបានទៅដល់ស្តុកមួយទៀតបានគេហៅថាស្តុកផ្ទះលោកជ័យសុកងោហ្នឹងគឺស្តុកប្រៃថ្មីមួយទៀតបាទភូមិប្រៃថ្មីគាត់ពីកោះម្លងចិនទៅភូមិប្រៃថ្មីអង្គមីងដែលធ្លាប់ស្គាល់ទីក្រុងតាក់ស្មៅអាចដឹងហើយអាចដឹងពីគេថាប្រវត្តិភូមិទាំងអស់នេះអង្គមីងបាទហើយនៅខាងកោះម្លងចិនហ្នឹងគឺភាគច្រើនប្រជាពលរដ្ឋយើងបងប្អូនយើងក៏ចូលចិត្តដាំផ្លែមៀនផ្លែចកាមៀនអញ្ចឹងគឺសម្បូរបាទសម្បូរមែនទែននៅខាងក្រុមតាខ្មៅយើងនេះបាទបាទបន្ទាប់ពីឆ្លងស្ពាន2មកអង្គមីងគឺឥឡូវយើងមកដល់ភូមិមូលចុះទៅខាងថាភូមិបៃថ្មីនៅក្រុងតាខ្មៅយើងអង្គមីងបាទដើម្បីបត់ទៅផ្ទះលោកជ័យសុកងពីព្រោះផ្ទះលោកជ័យសុកងនៅខាងសុកស្អាងបាទបាទបត់ទៅតាមជំហៀងស្ពានខាងស្ដាប់នេះអង្គមីងបាទហើយស្ពាននេះគឺឆ្លងកាត់ទន្លេគេហៅទន្លេសាបយើងបាទទន្លេសាបបាទបន្ត
៏មកបត់ក្រុមស្ពាននេះបាទបត់តាតាមស្ពាននេះទៅទៅត្រង់រហូតទៅដល់ផ្ទះគាត់ហើយអ៊ំមិញបាទហើយឃើញថាមេឃអាកាសធាតុនឹងក្តៅហួតហែងតែម្ដងហើយនេះហើយសុខយើងនេះគឺមានអាកាសធាតុក្តៅក្តៅច្រើនខែអ៊ំមិញបាទក្តៅហ៎ហើយឥឡូវនេះធ្លាក់ភ្លៀងដែរតែធ្លាក់ទៅតាមតំបន់ទៅតោតំបន់អញ្ចឹងណាបាទនៅទីក្រុងភ្នំពេញនេះឃើញអត់ទាន់មានធ្លាក់ភ្លៀងទេនៅក្តៅទៅឡើយបាទបាទអពុមីងពុកម៉ែបងប្អូនឥឡូវនេះបានមកដល់ផ្ទះគាត់ហើយណោះឃើញគាត់ពងលូនចេញពីក្នុងផ្ទះបាទមានសួរមកយាយចាសុខសប្បាយទេសុខសប្បាយហើយពងធ្វើអីនៅក្រោមផ្ទះហ្នឹងហេមិនបានចូលទៅក្រោមហ្នឹងវិញអូអត់កន្លែងដេកតិចហ៎មកយាយតិចតើរហូតដែរតើអញ្ចឹងអូរីបងងើកទៅណាខ្ញុំអញ្ចឹងអត់មានទៅណាទេអត់មានក្តៅណាស់តើដើរលេងមកតលេណាអីមកយាយខ្ជិលខ្ជិលដើរតថ្ងៃក្តៅតអត់តដើរសោះដើរពីបាទអូនអត់មកហើយអូនអូនអត់មកអូនទៅរៀនហើយភាសាបាយនេះសមនេះមកយាយហើយបាយកក់បាយអត់ជាងងីងីពុកបាទអីមានកបតទុលអីមកយាយកបតនេះកបតមកធ្លាក់ទៀតអញ្ចឹងមានវាងនូនស្អាតទេមកយាយបានពីណាមកវាងនូនវាងនូនស្អាតគេឲ្យទេបានពីណាខ្ញុំបាទស្អាតគេឲ្យណាគេឲ្យពុកកដោយអីកដោយស្អាតគេឲ្យហើយនេះអីគេពីងទឹកអីមកយាយពីងដាក់ទឹកអញ្ចឹងនេះធំអីដាក់អីកកអីទៅអូមិនអត់មានកកអីថ្ងៃនេះកកទេបាទឈឺពោះតាំងផឹកមកដេកឈឺពោះបាទបាទអញ្ចឹងគ្រប់ជំរាបសួរបាទតើកានអង្គភូមិញពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសបាទជាទីគោរពជាទីស្រឡាញ់បាទគណៈពេលនេះគឺបន្ទាប់ពីខ្ញុំបានធ្វើដំណើរបាទយ៉ាងវែងឆ្ងាយដែរបាទឥឡូវនេះបានមកដល់ផ្ទះលោកយាយសុកងបាទមកដល់ផ្ទះឥឡូវឃើញលោកយាយគាត់រស់នៅតែម្នាក់ឯងទេនៅក្នុងខ្ទមដ៏កំសត់គាត់នេះបាទហើយដោយសពរស់ជនតែមានចិត្តធម៌ចិត្តបុណ្យរស់នៅសហរដ្ឋអាមេរិកគាត់បានផ្ញើយថាវិការជួយចិញ្ចឹមលោកយាយជាប្រចាំខែបាទជាប្រចាំខែហើយសពរស់ជននោះគឺដែលមានដូចជាបងប្រុសម៉ៃកូបាទបងម៉ៃកូនិងបងអាលីណាមុំបងយិនមុំបាទដែលពួកគាត់រស់នៅទីក្រុងឆាឡុតរដ្ឋណតខេឡៃណាសហរដ្ឋអាមេរិកបាទចំណែកក្មួយប្រុសតារាក្មួយស្រីភីបាទដែលគាត់ពួកគាត់ជាសពរស់ជនរស់នៅរដ្ឋវិជញ្ញាសហរដ្ឋអាមេរិកបាទនឹងអ៊ំស្រីអ៊ំស្រីកែវសិទ្ធិស្រីបាទដែលគាត់រស់នៅរដ្ឋកាលីហ្វ័រញ៉ាបានចូលរួមជាថវិកាដើម្បីជួយគុតគង់ចិញ្ចឹមជីវភាពលោកយាយសុកងបាទដោយដឹងហើយគឺលោកយាយមិនមានកូនចៅចិញ្ចឹមទេណាលោកយាយណាចាបាទហើយរស់នៅតែម្នាក់ឯងអញ្ចឹងមិនដែរមកយាយខ្ញុំអីទៅចែអុយបារម្ភដែរខ្លាចឈឺយកអីហៅគេរួយអីតាមតំណើហើយគេអត់រួយមកយាយហើយអត់រួយទៅខ្លួនឯងទៅខ្លួនឯងលោទៅមិនរួយទៅទៅមួយទៀតហ៎មកម្នាក់ឯងហើយមកយាយអត់មានទូរស័ព្ទសម្រាប់តេទៅពេទ្យទេអត់ចេះអត់ចេះទេអត់ចេះអូអត់ចេះស្អីទេហើយសុខភាពមកយាយសុខភាពណែនឹង
ងឈឺតាំងពីព្រលឹមមកឈឺអពុះឈឺអពុះចាមកនិយាយផ្សាយខុសមែនខ្ញុំហូបហូបស្វាយច្រើនគ្រុឌអីនោះអត់ទេស្វាយខ្ញុំអត់ស្ូវចំណូលហូបចាហូបអាគ្រុឌនោះព្រលឹមឡើងអស់មកកំប៉ុងនោះអូកុំហូបទឹកផ្អែមពេកមកនិយាយចាស់ហើយយើងសោយគ្រឿងក្នុងហើយមិនហ្នឹងមកឈឺពោះតាំងពីព្រលឹមមករហូតបាទអត់នេះដេកចេះដេកទៅមិនលក់ទេប៉ុន្តែដេកទៅបាទហើយហើយនៅក្រុមផ្ទះហ្នឹងឡើងទៀបគ្នានិយាយមកនិយាយពេលចូលទៅលូនទៅហ្មងលូនចូលតែតិចស្រួលមកនិយាយហើយមកចូលមកសម្រាប់នៅលើផ្ទះនេះមកមើលក្រុមផ្ទះនៅក្រុមមានតិចនេះក្តៅហ៎ចាក្តៅហ៎បាទចូលមើលយើងបានទៀបញិចចឹងបានអីហើយបាទហើយមិនម៉ាយហូបចុកអីគ្រប់គ្រាន់ទេឥឡូវមិនខ្វះថាទេបាទដូចមុនទេមកយើងណាដូចមុនទេមុនអីមុនខ្វះអីគេទៅគេមុនខ្វះផឹកផងខ្វះល្ងាចផងហើយបើមិនទៅរើសចាយអត់មានអីហូបអីហូបបាទឥឡូវបានក្រាន់ហើយមកយើងណាបានសពរបស់ជនជួយគាត់ថាអរគុណបាទហូបចុកទាំងអស់ហ្នឹងបានជួយយាយបានអត់ទុកបានកំព័ន្ធបាទអីមកយាយចៅចៅប្រុសមកយាយអូតាំងពេញបាត់ទៀតហើយអូគាត់ធ្វើការណោះចាទៅលៀងឡានឲ្យគេមួយខែបាន130ដែរអញ្ចឹងចាអូគាត់ពេញរូបពេញរាងហើយគាត់អាចធ្វើការអូលុយបានហើយណោះមកយាយអូវាហត់ទៅបានស៊ីខ្លួនវាបាទឲ្យនិយាយទៅអត់បានចំណូលវាទៅហើយចាំមិនគិតគូខ្លួនឯងមិនដឹងទេខ្ញុំមានស្អីជួយទេចាបាទហើយធ្វើម៉េចបើគេហៅថាចង់ជួយគាត់ឲ្យទៅរៀនសូត្រដែរប៉ុន្តែគាត់ទៅមិនរួចណាបាទតាមតំណងវាទៅតាមតំណាទៅគាត់ធ្វើការរលុយហ្នឹងទៅបានជួយផ្ដល់ឲ្យមកយាយខ្លះទៅហីរាល់ថ្ងៃទឹមទៅចូលឆ្នាំខ្មែរហើយបានកន្លះខែមិនថាមិនខ្ញុំឲ្យអញជួយទុកចាយក៏ប្រន់ទៅអញ្ចឹងអូបាទអូមកយាយឈឺពោះនឹងមកយាយបានទិញថ្នាំទិញអីញ៉ាំនឹងមកយាយញ៉ាំខ្ញុំថ្នាំមកលេបឈឺពោះនឹងលេបបានអន់ចាថាចាំងាយបើមិនបាត់អីឲ្យចៅទៅទិញនៅពេទ្យនេះកន្លែងដាំពូនឲ្យសំពីលេបទី3ជ្រក់អីទៅខ្លាចឈឺយប់ឯងខ្ញុំថ្ងៃខ្ញុំ20ទេថ្ងៃយើងមានចៅមានអីចិត្តចៅវាហៅបានចិត្តបានចាលោកថាឈឺអីអីទៅមកចំណោអីទៅយើងធ្វើហូបកើតអីទៅយើងយកមកបាទបានប៉ុណ្ណឹងធូប៉ុណ្ណឹងបាទបានប៉ុណ្ណឹងហើយចុះពេលដាំស្លោអីធ្វើមិនឯងមកយាយស្លោដាំខ្លួនឯងហ្នឹងមួយថ្ងៃអស់បានកំប៉ុងកកាច់កំប៉ុងព្រោះកងិចហូបអត់អស់អញ្ចឹងចាចុះមកហូបហើយយើងទៅផ្សារខ្លួនយើងហ្នឹងមិនគេមិនលក់ដល់ដល់អូយើងជាស៊ូហ្នឹងអមកគេដឹកមកយើងចូលទៅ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 អូអស់មួយ5000អីទៅយើងហូបបានប្រហែលថ្ងៃគេទៅបាទអញ្ចឹងគេមកដល់ផ្ទះហ្មងណាចាអញ្ចឹងស្រួលដែរបាទសារណាខ្ញុំទៅណារួចឥឡូវទៅរួចទេបានតែចៅដុះពីខ្ញុំដើរលេងដើរដើរលេងចៅដល់ជើងចុកខ្លាំងមែនទេណាចុកជើងហ្នឹងវាឈឺវាចុកបាទហើយដៃគេជួមនេះមកយាយនឹងថៃហងចេញអញ្ចឹងហ្មងជួមបបាសស្អីបន្តិចអញ្ចឹងគេថាចាស់ច្បាយស្វិតស្វិតអីបាសតាន់តិចភុយរោគបា
អីចឹងអូខេមកយាយដូចមកយាយខ្ញុំដែរនឹងពេលគាត់មានប្រជញ្ញច្រើនចឹងស្បស្នាមក្រហមក្រហមចឹងពេញខ្លួនពេញដៃចឹងពុកខ្ញុំចឹងដែរតែពុកខ្ញុំចឹងដែរខ្ញុំក៏ចឹងដែរដូចមានតែដៃហ្នឹងទៀតចាហ្នឹងតែពុកខ្ញុំចឹងដែរមិនដឹងកើតអីជាប់ជាប់ចឹងកើតស្អីអត់ដឹងហើយប៉ិនអត់ឈឺអីចាអត់ឈឺហ្នឹងចឹងចឹងអត់ទេគាត់វ័យរៀងច្រើនទៅឡើងដុំដុំចឹងចាខ្ញុំឃើញបាក់ស្អីបន្តិចក៏បានដែរអាលាត់ស្បាយចាបាទលាត់បាទលាត់ស្បែកឡើងចូលស្បែកមកនិយាយស្ដាងតិចទៅព្រើលេណាដឹងលួចព្រើលេលួចលៀបលេណាឡើងបជួយយកឲ្យឃើញលេណាទៅគូយអើយបាទបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទដោយសារតែខ្ញុំមកជាប្រចាំខែនិយាយទៅឲ្យតែរៀងរាល់ខែចុងខែអឺចាស់ផ្លាស់ចូលដើមខែថ្មីគឺខ្ញុំតែងតែមកជួបនឹងមាក់យាយសុកងបាទដើម្បីនាំយកថាវិការរបស់បងប្អូនបងស្រីដែលគាត់មាន70បរោះអឺជួយចិញ្ចឹមបាទលោកយាយសុកងរយៈពេលជាង1ឆ្នាំហើយណាមកយាយណាបាទហើយក៏គាត់នៅតែបន្តជួយអញ្ចឹងទៅអំពុំមិញហើយបាទគាត់រាល់ថ្ងៃនេះគឺរស់នៅម្នាក់ឯងហើយកាលពីមុននោះគាត់រស់អេតចាយសបកដបសបកកំប៉ុងនៅតាមបាទមាត់ទឹកមាត់ស្ទឹងកំណរសំរាមហើយកាលនោះរើសមួយថ្ងៃបានប៉ុន្មានដែរកាលនោះមួយថ្ងៃពីរបាវអីពីរបាវនឹងលក់បានប៉ុន្មានដល់14 10ថ្ងៃມັນលក់មកដល់4 10ថ្ងៃលក់ម្ដងហើយពីរបាវមួយថ្ងៃនឹងបានពីរបាវបាវអូហើយភាគច្រើនគេមកនិយាយទៅរើសក្នុងកាលនោះបានដបស្អីក៏យកដែរ7 8មុខទៅកដាស់កដោញអីក៏យកដរាអីអីឲ្យតែលក់បានគឺយកទាំងអស់ចាបាទ7 8មុខទៅបាទលក់អស់ហើយកាលនោះពិបាកមិនមកនិយាយពេលទៅដល់កណោសម្រាមកណោខ្ញុំឃើញនៅមាត់ទឹកមាត់ស្រះហ្នឹងលំបាកមិនដែរក្លិនអត់ល្អទៀតអត់មានល្អចេះទ្រាំធ្វើមិនបើយើងអត់ហើយបើអត់ហើយជួនកាលដើរតាក់វល់ទីអីផ្កាប់មុខផ្កាប់អីមានអ្នកណាឃើញទេងើបម្នាក់ឯងទៅបុកដើមល្ហុងជាប់មុខប្រហែលថ្ងៃងំបានបាត់បាទអាចារ្យនឹងប្រឹងប្រឹងរើសប្រឹងអីហើយមកទឹកយកទៅលក់ម្ដងអញ្ចឹងបានប៉ុន្មានមកយាយ4 10ថ្ងៃឯងបានលក់ម្ដង5 60,000 ទៅ50,000ចាហើយរោថែមទៀតទេយើអត់ហ៊ានសម្រាកទេអត់ហ៊ានឈប់ទេខ្លាចអត់អីហូបខ្លាចអត់អីហូបបាទចេះរោបន្តទៅទៀតទៅបាទមិនបានប៉ុណ្្នឹងហើយឈប់ហូបអាហ្នឹងប៉ុណ្្នឹងអត់បានរោទៀតអត់ទេទៅសុំមកគោពេញទៀតគោទៀតបាទឥឡូវចាស់ហើយទៅលេងរួចហើយនិយាយណាហើយដើរហត់ដើរក៏ហត់ដែរឥឡូវហ្នឹងចាគុំនៅបានគុណបនបងបងជួយកុំឲ្យមកនិយាយដល់ពិបាកប៉ុណ្ណានោះជួយខ្ញុំអរគុណគ្រប់ជួយទាំងអស់ហើយបានជួយយាយប៉ុណ្ណាអរគុណមែនចែនហ្មងអត់បាទជួយអ្នកផលគ្រប់ជួយទាំងអស់ហ្នឹងឲ្យរស់ជីមានបានទៅបាទពួកគាត់និយាយទៅអំមកយាយហើយគាត់និយាយថាគាត់ខ្វះខាតដែរគាត់មិនជាអ្នកមានទេគាត់ធ្វើការមួយថ្ងៃសម្រាប់មួយថ្ងៃទេចាបាទប៉ុន្តែគាត់ថាជាទឹកចិត្តមកយាយបាទបេះពីមាត់បេះពីខជួយមកយាយបាទដោយសារនៅស្រុកគេនោះគេហៅថាសម្បោហូបជាងយើងបាទគេហូបចុកអីសម្បោជាងយើងស្ទើរតែអត់មែនប៉ុន្តែមកហូបមហាគឺសម្បោហើយតែពេលអញ្ចឹងគាត់ចែកចែកម្លែកពីមកពីកជួយមកយាយអញ្ចឹងណាចាហើយតែមកហ្នឹងចិត្តធរចិត្តបុណ្យបាទជាចិត្តធរចិត្តបុណ្យមួយដែលគេហៅថាមិនអាចបំភ្លេចបានជាពិសេសគឺបងប្រុសម៉ៃកូបាទបងម៉ៃកូបងស្រីអាលីណាមុំនិងបងយេនមុំ
បាទដែលពួកគាត់រស់នៅទីក្រុង Charlotte រដ្ឋ North Carolina បាទបានឧបត្ថម្ភទៅដល់មកយាយសុកងបាទចំនួន30ដុល្លារណាមកយាយបាទហើយចំណែកក្មួយតារានិងក្មួយស្រីភីបាទដែលរស់នៅរដ្ឋវិជញ្ញាថារដ្ឋអាមេរិកបានជូនមកយាយមួយខែ20ដុល្លារណាមកយាយណាបាទអញ្ចឹងប្រហែលហើយទាំងអស់ហើយ3ហើយបាទហើយចំណែកអ៊ំស្រីកៅសិទ្ធិសិទ្ធស្រីបាទនៅកាលីនោះបានជួយមកយាយមួយខែ25ចាមកយាយណាចាបាទទាំងអស់បាន75បាទ75ដុល្លារគាត់គាត់បានទិញមហូបទិញមហាហូបចប់ប្រចាំថ្ងៃឆ្នាំកកើបាទឆ្នាំឆ្នាំខ្ញុំក៏បានឆ្នាំនេះគំរូទៅមួយគេថ្ងៃនោះពីមិញរហូតយុគ43ចាំងមិនដឹងហ្នឹងអូបាទងប់ថ្ងៃហ្នឹង2មកព្រៃជាន់ហ្នឹង1មកចាស់ពួកអង្គុងបែកផ្លូវបាទ1ស្រាប់តែមិនដឹងក្តៅហ្នឹងមិនក្តៅយកប្រយ័ត្នប្រយែងមកយាយអាយុ43ហ្នឹងបាទប្រយ័ត្នប្រយែងមែនតើពេលក្តៅវិញក្តៅវិញអីយើងហោមលុបព្រោះអីណាពួកចាស់ចាស់ហើយស្រាប់ឈាមគេហើយចលនាឈាមដើរទៅស្រួលហ្នឹងបាទខ្ញុំមិនចេញក្រៅហ្នឹងនៅដីតាំងងឹងហ្នឹងទៅតែណាទៅណាទៅនៅទៅហើយខ្ញុំអត់ចេះដើរផ្ទះគេអត់បាទនៅផ្ទះឯងនៅផ្ទះឯងនៅក្រាបដឹកគេនៅផ្ទះឯងផ្ទះគេមិនទៅអត់ទៅទេគេរត់ទៅគេមានបញ្ហាហើយខុសពីឈ្មោះឈ្មោះទៅតែផ្ទះគេផ្ទះឯងអត់នៅនេះមើលឥឡូវដូចថ្ងៃហ្នឹងមកផ្ទះមកយាយទៀតហើយអត់ទៅហ្មងផ្ទះឯងនៅទៅតែផ្ទះគេពីអ្នកប្តីប្រពន្ធដើរផ្ទះគេអញ្ចឹងដើរតែផ្ទះគេដើរតែសួររឿងរ៉ាវគេចេះដឹងរឿងគេរឿងគេណាបាទបាទអញ្ចឹងអពុមេញពុកម៉ែបងប្អូនឥឡូវនេះខ្ញុំប្រគល់ថាវិការជូនគាត់តែម្ដងហើយខ្ញុំក៏បានលេងសើចនិយាយលេងជាមួយគាត់ខ្លះខ្ញុំបាទហើយបើសិនជាមានខុសទាស់ក៏សូមកុំប្រកែកប្រកាន់បាទព្រោះខ្ញុំបានប្រពន្ធនេះចូលចិត្តនិយាយលេងច្រើនបាទបបាយបបោច្រើនអញ្ចឹងថាវិការ75ដុល្លារស្មើនឹង300,000រៀលមកនិយាយណាជាប្រាក់ខែដែលសប្បុរសជនបងបងបាទនឹងអ្នកមីងគាត់បានជូនមកយាយហើយមកយាយមានពាក្យពេចន៍អីដើម្បីអរគុណបាទទៅដល់ម្ចាស់ជំនួយរបស់យើងមកយាយបាទចាខ្ញុំសូមជូនអ្នកផលជូនក្មួយៗផងដែលឲ្យជាប្រាក់ខ្ញុំចិញ្ចឹមខ្ញុំរាល់ខែនេះខ្ញុំជូនអ្នកផលក្មួយឲ្យបានរកស៊ីមានបានតិចតិចជុំដោយក្អមកំចៃក្មួយៗទៅរកស៊ីអ្វីអ្វានដូចបានក្តីប្រាថ្នាទៅណាមកណាបានក្តីសុខក្តីចម្រើនទាំងអស់បាទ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 សាធុសាធុសាធុបានតែប៉ុណ្្នឹងឯងបាទបាទអញ្ចឹងខ្ញុំបាទពុវុទ្ធបាទបានពំនំនៅថាវិការមកបកគលជូនដល់ដៃមកយាយសុកងោហើយជាប្រាក់ខែប្រចាំខែបាទដូច្នេះក៏សូមបងប្រុសម៉ៃកូបងអាលីណាមុំបងយែនមុំក្មួយតារាក្មួយស្រីភីបាទនឹងអ៊ំស្រីកៅសិទ្ធិស្រីបាទដែលជាម្ចាស់ជំនួយម្ចាស់ថាវិការក៏សូមបងក៏សូមអ៊ំទទួលនៅមគ្គនៅផលកសលបាទដែលអ៊ំដែលបងបានធ្វើនេះផងហើយខ្ញុំបាទពុវុទ្ធនេះបាទក៏សូមលើកដៃបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់បងបងនិងលោកអ៊ំ
ក៏ដូចជាអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបាទទាំងអស់គ្នាក៏សូមទទួលនៅមគ្គនៅផលកុសលស្មើស្មើគ្នាបាទនឹងជួបប្រទេសតែពុទ្ធពរព្រះបាទទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំ3ឃ្លៀនឃ្លៀនឡើយបាទបាទអញ្ចឹងនៅទីបញ្ចប់ចុងក្រោយនេះក៏សូមអធិស្ស្រ័យរវល់កាយវិការឬក៏ពាក្យពេចន៍ត្រង់ណាបាទដែលខ្ញុំបាននិយាយចេញទៅគឺមានពាក្យឆ្គាំឆ្គងក៏សូមអង្គពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទអធិស្ស្រ័យបាទដល់ខ្ញុំបាទពុទ្ធនេះផងបាទដោយមិនមានចេតនានោះទេបាទចុងក្រោយខ្ញុំបាទនឹងពរជាបាទសូមអរគុណបាទនឹងសូមគោរពលាបាទបាទខ្ញុំលាលោកយាយណាចាសុខសប្បាយសុខសប្បាយឲ្យតាំងសុខសប្បាយដែរបាទបាទអរគុណលោកយាយដល់ម៉ោងប្រញាប់យកកូនចេញពីរៀនលោកយាយកូនចេញពីរៀនម៉ោង4កន្លះឥឡូវម៉ោង7:00ហើយបាទទៅវិនិច្ឆ័យទៅរៀងឆ្ងាយដែរអត់តាន់ទៅរៀននៅណានៅតែខ្មៅយើងមកដល់អត់អីទេតែទៅវិនិច្ឆ័យទៅសុទ្ធមកតំភិនដល់ចិត្តខ្លាំងមកចុះបាទខ្ញុំលាលោកយាយណាអរគុណច្រើនបាទចាំផ្លូវអូជួងវាំងនោះ